ដៃអូននៅក្នុងឈុនកូនក្រមុំមានចាំងទុំចំរៀងបាយខនបាយផ្កាស្លាកូនកំឡងអូនពោពេញដោយស្នាមញញឹមអូនសូមអរគុណដែលបងបំពេញសន្យាស្មឹងកាន់ដៃរូបអូនចំចំណងព្រមប្រការអូននឹងម៉ាក់ប៉ាតទួលការស្លាបងហើយណាថ្លៃអូនជ្រឹងបងហើយថ្ងៃក្រោយទោះមានរឿងអ្វីលំបាកម្ដេញក្តីក៏អូននៅក្បែរជីវ៉ាកាន់ដៃគ្នាដើររួមសុខទុក្ខ សូមអញ្ជើញឲ្យលោកគ្រូតព្រះគុណខ្ញុំហើយរួចអញ្ជើញលោកគ្រូធំសូមអញ្ជើញឲ្យលោកគ្រូតព្រះគុណខ្ញុំហើយរួចអញ្ជើញលោកគ្រូធំអញ្ជើញទាំងអង្គលោកគ្រូអស្ដោះខ្លំអើយគ្រូមុនអាគមពូកែអសង្សិទ្ធអញ្ជើញទាំងអង្គលោកគ្រូអស្ដោះខ្លំអើយគ្រូមុនអាគមពូកែសង្សិទ្ធ បទុបាតិសាការេអពុទ្ធាំងតមំកាំងអភិពុជយាមិមេត្តាបេតាទីនងគុណវន្តានញ្ចមៃចតិខរតាំងអតាយអេតាយសុមានប្រពាអង្គនោព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ឡើយតាំងអរហាតិគុណសង្យុត្តតាំងពុទ្ធសិរខាតាតិគុណសង្យុត្តតាំងតមំសុបដិបណ្ណាតិគុណសង្យុត្តតាំងសង្ឃាំងសិរសាទាំងបីពលលំត្រៃលោកាសូមបនកងកុសលឲ្យបានដល់យើងខ្ញុំដោយគុណនមស្ការត្រៃរតនាប្រសើរពួរនិសង្ឃនោះដាក់ដល់តានអូគ្រីបុប្តាសីមាព្រះវិហារជារណវិសនាពុភផែនដែលប្រតិពីគ្រីបពិតមាត់តំបន់ចន់មកពៀននាកតញាតសូមយើងអញ្ជើញអស់នៅស្ដេចប្រពឹស្នុកការមានទាំងបារមីព្រះអង្គដងកាលយាមកលយាដុនពេញលោកតាបចៅលោកតាក្រហមកលោកតាកតេញត្រាំងអុកញ៉ាសឿនគុយអុកញ៉ាក្លៀងមឿងលោកជំទាវតីអង្គជែកអង្គចមសេនាហែហមគុណឆាងគុណជំទាវស្រីខ្មៅជំទាវខណ្ឌខៀវសូមបារមីរិទ្ធីនៃបារមីអង្គម្ចាស់ថ្លៃថិតថេរសានៅទលេបុណ្យមុខជាដើមក្តីដើម្បីទទួលដឹងទទួលឮថិតថ្ងៃនេះពមេដាបិតាមានលោកពោចសរិននិងលោកស្រីសៅវរៈត្រូវចិនឡងនឹងលោកសុកសាននិងលោកស្រីគឹមហេងលោកបានប្រពនៅកិច្ចពិធីអវហៈអវហៈក្នុងកិច្ចមង្គលផ្សំគុំដល់បត្រាបត្រីគឺបណ្ឌិតសុកសំណាងបានជាគូដល់ដំនៅកញ្ញាបញ្ញបិទ្ធកល្យាណីរិនវិរៈសុភត្រាស្ថិតក្នុងវេលាជ័យថ្ងៃនេះនិងថ្ងៃស្អែកថ្ងៃនេះថ្ងៃសុក្រទី7ខែមីនាឆ្នាំ2025ត្រូវនៅវេលាជ័យ9កើតខ្នាតខែប្រគុណឆ្នាំរោងឆសាកពុទ្ធសករាជ2568ប្របាសាមង្គលកិច្ចពិធីសែនក្រុងពលីដែលប្រព្រឹត្តទៅក្នុងពុំគ្រឹះខេដ្ឋានរបស់លោកមេបាខាងកូនស្រីបុរីអុគិដេផ្លូវ 6A គម្រោងដែលខ្ញុំភក្ព្រមក្នុងកិច្ចមង្គលដើម្បីទទួលដឹងទទួលឮទទួលស្គាល់ថាបត្រាបត្រីបានរៀបចំកិច្ចពិធីនៅថ្ងៃនក្ខត្រនេះហើយយើងខ្ញុំសូមរៀបរំដាប់នៅភពពាមានទាំងផ្កាស្លាជ័យហឹបស្លាតងរងស្លាពំលោកពអាសនៈមានស្លាធបបៃសីក្នុងថ្ងៃនៃកិច្ចពិធីសូមម្ចាស់ថ្លៃ ទទួលដឹងទទួលឮសែបសោយកិយាសែបសោយកណ្ណាក៏សូមលោកងាកក្រោយឲ្យពោឲ្យជ័យសពសាទុកាដល់ពមេដាបិតាទាំង4បុត្រាបុត្រីគណៈជ័យបាទ ថ្វាយបត់ណាយស្ដេចយាងណាថ្វាយបត់ណាស្ដេចយាងសូមអធិបតីប្រ អ តិ តីតព្រះមហាក្សត្រនៅទលី4មុខអតីតព្រះមហាក្សត្រប្របាទជ័យវរ្ម័នទី7សូយវបារមីមានតបទុយធំមានជាអាចដែលបានរក្សាក្នុងពុនបន្ទាយឆ្មាបល័យរិយមតាព្រំថនមុនតាមុនបន្ទាយធំចៅសាយបារាយីពៅជាដើមឯនេះបងសូមអស់នៅបុព្វការីជនមានកងមានលបដំណឹងក្នុងថ្ងៃមង្គលនេះទៅជំរាបទៅប្រាប់ទៅដល់អស់នៅបុព្វការីជនកុមារចរុនចតាថ្ងៃនេះមេត្តាបិតាបានរៀបចំកិច្ចមង្គលផ្សំគុំដោយរៈសុភត្រាស្ថិតក្នុងវេលាកិច្ចពិធីថ្ងៃសុក្រចូលរងជ័យនេះហើយសូមទស្សបារមីទាំងអស់លោកបានទទួលដឹងលោកបានទទួលលឺ អស់ទស្សបារមីអើថ្ងៃមង្គលសួស្តីសូមបានក្តីសុខ គោរពជីដូនជីតា ក្រៅយើងបញ្ជូនបញ្ជូនប្រយ៉ាទៅ ថ្ងៃជោគអើយអោថ្ងៃជ័យលោកអើយសេរីអើយអោថ្លៃថ្លាថ្ងៃជោគអើយអោថ្ងៃជ័យលោកអើយសេរីអើយអោថ្លៃថ្លាចាំងទុំមកអោមេបាព្រះអាចារ្យអើយឲ្យបង ចាំងទុំអើយអមេបាព្រះអាចារ្យអើយបង ព្រះអិនអើយអបាចាលោកអើយទេវតាលោកសាទរព្រះអិនអើយលោកបាចាលោកអើយទេវតាលោកសាទរអើយព្រះព្រហ្មអើយអចងមកអើយជោគអើយអជ័យ ព្រះព្រហ្មអើយអចងមកអើយជោគអើយអជ័យ ទេវតាអើយអោទូបោលោកអើយយាងមកអើយអោគ្មានថ្មីទេវតាអើយអោទូបោលោកអើយយាងមកអើយអោគ្មានថ្មីទាំងសិនអើយអោនិរដីអោជ័យអោមង្គលទាំងសិន យាចាគុណយតិកា7សន្តានជីដូនជីតារស់នៅក្តីណា លោកម្ចាស់ចែកឋានសូមជូនមគ្គផលកុសលការការសូមសុខសេមសានដល់ពោជនងសាពេលពនចេតសាទេសវងសុខមែនផងកិច្ចមង្គលពិធីបួងសួងទៅដល់អស់ទេវពលីស្ដេចក្រុងពលីប្រម៉ែធរណីអស់នៅរិទ្ធីនិបារមីនៃស្ដេចប្រពឹសស្នុកាបារមីមេតបកុងមាជាដូនជាតាពិតជាកនៅឧត្តមសរីតិចតជុំសុខដុមរមនាដល់បត្រាបត្រីចម្រើនលៀបចម្រើនមង្គលពិតប្រកបចាប់ មយ៉ាងផន្តេវិសុងវិសុងរតនតាយៈតិសរណេនសហបញ្ចសីលានិយាមៈ ទុតិយំបិមយ៉ាងភន្ទេវិសុងវិសុងរតនតាយៈតិសរណេនសហបញ្ចសីលានិចា សាវិកវៈតោហរហតោសម្មាសម្ពុទ្ធាសា នមោតស្សៈសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្ មាមិ សង្ឃាំងសរណង្កិច្ឆាមិ ទុតិយំបិពុទ្ធាំងសរមិ ទុតិយំបិធម្មងសរណង្កិច្ឆាមិ ទុតិយំបិសង្ឃាំង សរណង្កិច្ឆាមិ តតិយំបិពុទ្ធាំងសរណង្កិច្ឆាមិ តតិយំបិធម្មងសរណង្កិច្ឆា មិ តតិយំបិសង្ឃាំងសរណង្កិច្ឆាមិទេ បាណាតិបាតាវេរមណីសិក្ខាបទាំងសមា និសិក្ខាបទាំងសមាទិយា អ មិ តនេទានេវេរមណីសិក្ខាបទាំងសមាមិ កាមេសុមច្ចាចារាវេរមណីសិក្ខាបទាំង ចកលੰសមារខេតាពា មពន្ទេ សីលេនសុកតੰយន្តិសីលេនភោគសម្បទាសីលេននពានੰយន្តិតាស្មាសីលੰវិសោធាយេ សា រហតោសម្មាសម្ពុទ្ធាសនមោតាសភគវតោអរហតោសម្មាសម្ពុទ្ធាសា សម្ពុទ្ធេអដ្ឋវិ សញ្ចទ្វេតសញ្ចសហសកេបញ្ចសតសហសានិនមេមេសិរសាអហង្ទេសង្ធម្មញ្ចសង្ឃញ្ចអតរេនិនមេមេការានុភាវេនហន្ទ្វាសា បេឧបតវ เทนวตรสเตอัตจตาไลสสัมมัญจะสังขัญจะอาตเรนินเมียมิหังนมการานุอาเสสัต ตปนิเทียนเนตาปทายต มะภเว เจเพียวะกัน ตังเจตังอภินคมนังปะเทนจริยานันต ตเทราวยการุญจตังอุปัตเปตวะ ก ก อเดสตสหเสสุจายัญจเวสาลิยัมปุเรโรเกียมโนสตเพกันตาตาปจักขังวิสาทกายจังวิสาเทตวะปรตันตามเพียนุเพียวเวนสังเขียนุเพียวเว วนวนาสมานโต ปตสตเยเตียนังตตันสัตเฮียไสลังรักขันสัพเตียเพียวหะเทมหากุณาปรมตปัญญาธิการชยมังกเลอปราจิตปาลังเกปกเรอภิเสกสาปปุเทียนังอากาปะเตาปมะยังพระมจาริสุปเตียกให้นังกายกะ เ តាពាំងកិរិយ៉ាងមៈមកាយណោបញ្ញបលាំងមយ៉ាងសោតនីសូមអនុមោទនាកុសល សូមអនុមោទនាបញ្ញា ចម្រើនព្រះបរិត្តហើយកណាសូមសុខសូមចម្រើន ដួងច័ន្ទអើយអើយរះភ្លឺត្រចង់វងច័ន្ទភោផងអែបអងបំភ្លឺលោការាំងស្មៃស្រទន់ត្រចាំងកាងរណាធម្មជាតិនានីបានសុខសានអើយគ្មានច័ន្ទពុំស្បាយកាយទុករល់ថ្ងៃ ទម្លាប់របស់លោកមេបាពិធីជំនុំជុំពលា និងចម្រើនខាន់ស្លា លោកតែងតែយកមួយណាជាមុខទុកមួយណាជាក្រោយសូមទានលោកមានប្រសាសន៍ទាន សាធុប្របីទានតាមទំនៀមទម្លាប់ស្រុកភូមិរបស់ខ្ញុំបាទនៅពេលដែលរៀបកិច្ចមង្គលការអញ្ចេះហើយមានចម្រើនខាន់ស្លាអញ្ចេះទៀតណាគឺថាយកកិច្ចជុំពលាជាមុខទុកចម្រើនខាន់ស្លាជាក្រោយសូម បាទខ្ញុំបាទក៏សូមបំពេញតាមលក្ខមង្គលទំនៀមទម្លាប់ស្រុកទេសរបស់លោកមេបាអញ្ចឹងអនុញ្ញាតជម្រាបទៅដល់លោកមេបាទាំង4គណៈញាតិជាព្រឹទ្ធាចារ្យជាសាច់សាវលហិតទាំងអស់សូមលោកមេត្តាជ្រាបអំពីកិច្ចពិធីនៃមង្គលនេះណាទៀតណាបាទជុំពលាពលាមាន4ណាទៀតណាបាទពលាទី1បរមរានគេហៅថាពលាសត្វពលាសត្វនោះស្ថិតក្នុងអំឡុងម៉ោង3កន្លះទៅម៉ោង4ទៀបភ្លឺមានន័យថាសត្វទៅទះស្លាបចុះពីទ្រង់ដំជំទាវអ៊ំមេមីងជាញាតមកធ្វើស្រែចំការណាទេណាឲ្យតែលឺមន់រងាវគឺត្រៀមបាយសំណុំតន់ព្រឹកបរិហៀមនៅពេលវេលានោះណាទេណាត្រជាក់ក្នុងកិច្ចការងារទាំងពួងចំណែកពលាទី2បុរាណគេហៅថាពលាសัพអប្សរពលាសัพអប្សរកាលពីចំនួនមេដាបិតារៀបនៅមង្គលព្រឹទ្ធាចារ្យអាចារ្យមហាតែងដឹកនាំសម័យខ្លួនគង់ប្រុសក៏ដូចជាពមេដាបិតាខាងកូនប្រុសដើម្បីធ្វើកិច្ចវេលានេះចេញជារង្វង់ស្ថិតក្នុងអំឡុងម៉ោង4កន្លះទៅម៉ោង5ទៀបភ្លឺអនុញ្ញាតឲ្យសម័យខ្លួនទាំងពីរទី3គេហៅថាពលាពេញវងអំឡុងម៉ោង6ទៅម៉ោង7ពេលព្រឹកមានន័យថាព្រះសូរិយាចាញ់ចាំងចំកណ្ដាលភក្ត្រាគេតែងតែដឹកនាំសម័យខ្លួនគង់ប្រុសក៏ដូចជាមេដាបិតាឬក៏រៀបចំកិច្ចពិធីសំពះពលាបានស្ថិតក្នុងអំឡុងម៉ោងនោះប៉ុន្តែឥឡូវគេយកពលានោះមកធ្វើកិច្ចពិធីបានបត់ឯណាទេក៏តែងលើកយកមកបំពេញគ្រប់កិច្ចទាំងអស់ហៅថាពលាជន់ឆាយាអំឡុងម៉ោង9ពេលព្រឹកដល់ម៉ោង11:50នាទីមិនដែលឲ្យបំពេញនៅកិច្ចមង្គលលើសម៉ោង12បានឡើយអញ្ចឹងជម្រាបក្នុងកិច្ចពិធីនេះសូមអនុញ្ញាតស្នើការដល់លោកមេបាទាំង4 តើអាចអនុញ្ញាតឲ្យយើងខ្ញុំបំពេញលក្ខមង្គលកិច្ចពិធីសំពះទឹមសំពះពលាជូនកូនប្រុសកូនស្រីរបស់លោកមេបាទៅតាមពលាមួយណាសូមទានលោកមានប្រសាសន៍ទានយកពលាទី4មែនទេទានហៅថាពលាជាមួយយើងខ្ញុំជាយ៉ងសួងសុកមែនផងសន្មត់ពលាយកនៅពលាចន្ទឆាយាពិតជាកិច្ចសម្ពីនៃពិធីសំពះផ្ទឹមកើតនៅសរីដ៏ដងដំតិចតិជុំដល់បត្រាបត្រីពិតប្រកបពេញមួយជីវិតមែនអង ប្រាសាទសាងស្អាតអរចនាប្រាសាទសាងស្អាតរចនាប្រាសាទមនោប្រាសាទទេវតាប្រាសាទលោកមេបាដាក់កូនលើក្រមុំអើលើកហាត់ប្រណម្យអរប្រគុណថ្លៃយ៉ាដល់អង្គហើយអទេវតាសួងអើយអញ្ជើញលោកអ្នកដែលមានភពព្រេងវាសនាអប្រគុណណាយាងគង់លើកំរាលជជាយទាំង3ឋានៈអើយអេកំរាលជាន់ទី1អម្ចាស់ហើយក្រែព្រំទឹកប្រាក់អើយកំរាលជាន់ហើយទី2ក្រែព្រំទឹកមាសសូមលោកមេបាទាំង4រវាងអើយយាងគង់លើកំរាលទី3ហៅថាក្រែព្រំទឹកបញ្ញាអើយ គុណណាស់ខណៈនេះមានពិតជាក់ច្បាស់ថាលោកអ្នកដែលមានភពមានវាសនាលោកបានដឹងឮអត់តែត្រសែតរេរងគង់ប្រថាប់នៅលើប្រាសាទថ្មីក្នុងថ្ងៃនៃកិច្ចពិធីនេះបានហើយគឺមានលោកពូសរិននិងលោកស្រីសៅវិរៈលោកពិតណាស់ពិតអ្នកដែលមានភពមានវាសនាជាពមេត្តាបិតានៃខាងកូនស្រីចំណែកលោកសុកសាននិងលោកស្រីគឹមហេងលោកក៏ពិតណាស់ជាអ្នកដែលមានភពមានវាសនាជាពមេត្តាបិតានៃខាងកូនប្រុសបានដឹងបានឮបានអដែតត្រសែតរេរងគង់ប្រថាប់នៅលើប្រាសាទថ្មីក្នុងថ្ងៃពិធីយ៉ាងស័ក្តិសមទានអើយគុណមើលពីខាងក្រោយនៃលោកទាំង4ហាក់ដូចជាបាត់អ្វីមួយយ៉ាងមិនតាន់ឃើញស្រីសតឡុងប្រុសសតលុកមិនដឹងថានាងនឹងអ្នកនៅបន្ទប់ណាតាក់តែងគ្រឹះអំពររូបឆោមកែចារបស់ខ្លួននោះហើយឬនៅចឹងវេលានេះបុគ្គលពលៈដល់លោកអ្នកចម្រៀងលោកអ្នកតន្ត្រីជាថ្មីម្ដងទៀតសូមអញ្ជើញស្រីសតឡុងដើម្បីចេញបាំងឆាត់ជូនអ្នកមានគុណ ស្រីសត្រឡងក៏ណាស្រីសត្រឡងកូននៅខាងក្នុងតបតែងកាយយ៉ាង ស្រីសត្រឡង មានហើយស្រីសតឡុងប្រុសសតលុកកាន់ឆាត់ដងភ្លុកបំពេញលក្ខមង្គលតបគុណជូនពមេតាបិតានៅលើប្រាសាទថ្មីលើកម្រាលជរជីទាំង3សំតតា បលុកដងអើយអើយដងអើយដែលកូនធ្លាប់ជ្រកដែលកូនធ្លាប់ជ្រកលោកមេបាលោកមេបាហៅមកឲ្យអង្គុយលើព្រំ អង្គុយលើព្រំបាំងឆាត់ជូនម្ដាយអើយជូនម្ដាយលោកឪពុកជាធំលោកឪពុកជាធំលោកអ្នកមានលោកអ្នកមាន មានអត្តន័យដែរអត់ទេបាទពីរោះពិតណាស់ថាមានអត្តន័យអញ្ចឹងចង់ប្រាប់ដល់នាងនិងអ្នកក្នុងកិច្ចនេះបន្តិចភាសានៅក្នុងកិច្ចនេះគឺចង់ដាស់តឿនចង់រំលឹកឲ្យអ្នកស្គាល់អំពីគុណរបស់មេដាបិតាត្បិតអីលោកទាំង4លោកលះបង់គ្រប់ឧបសគ្គគ្រប់ពេលគ្រប់វេលាថ្ងៃជាពិសេសមួយអាទិត្យមួយខែរហូតទៅដល់គម្រប់ខែកើតគឺលោកពិបាកគ្រប់បញ្ហាទាំងអស់អាហារធ្លាប់ឆ្ងាញ់ពិសាតែអ្នកខ្លះគាត់ចូលចិត្តពិសាហិលឬក៏ពិសាបាទជូរពេលខ្លះគាត់អត់ហ៊ានពិសាទេរបស់ទាំងអស់ហើយមួយវិញទៀតគាត់មិនហ៊ានរត់លឿនមិនហ៊ានឈោងណាមិនហ៊ានហក់បាទនោះទេឲ្យតែអ្នកមានទម្ងន់មានកគេហាមគេប្រាមគ្រប់ពេលវេលាចឹងចង់ប្រាប់កូនថាលោកលះបង់គ្រប់ឧបសគ្គទាំងអស់ទម្រាំមកដល់ថ្ងៃប្រសូតឆ្លងទន្លេទន្លេមិនឆ្លងនៅទន្លេមុខវាំងយើងទេឬឆ្លងដឆ្លងសាឡាងនោះទេបានម្ដាយទៅជាបាត់កូនអ្នកខ្លះឆ្លងផុតបានកូនទៅជាបាត់ម្ដាយតែនេះនៅទាំងអស់ដោយសារអីដោយសារបុណ្យដោយសារបាទលោកបានសន្សំនៅបុណ្យជាច្រើនមានបុណ្យសូមឲ្យឆ្លងផុតនៅវាលធំទាំងអស់នោះនេះហើយសក្តីប្រាថ្នាលោកខំធ្វើបុណ្យដាក់បាតកូនប្រសូតចាក់ផុតពីផ្ទៃណាអ្នកម្ដាយលោកខំបង្រៀនកូនសពបែបយ៉ាងលោកប៉ាវិញនោះបាទប្រឹងប្រែងក្រោមកម្ដៅថ្ងៃភ្លៀងផ្គររន្ទះចំណាក្តីដើម្បីសន្សំទ្រព្យធនគុតគង់ក្រុមគ្រួសារណាទៀតណាបាទនេះទំនាប់ជីវិតនឹងគ្នាហើយអញ្ចឹងសូមឲ្យអ្នកជួយរលឹកដាស់ចិត្តខ្លួនឯងសូមឲ្យបែរចិត្តនឹកគិតស្រឡាញ់អ្នកដែលមានគុណហៅថាຂະຫນាតរាជស័ក្តិសម្រាប់ត្រកូលក្សត្ររាជសាមញ្ញជាទូទៅมันអាចយកមកតាក់តែងឬបំពេញជូនកូនប្រុសកូនស្រីបានទេខណ្ឌស្លាទី2ហៅថាឧត្តមស័ក្តិថ្នាក់ឧត្តមមន្ត្រីមន្ត្រីជួរនាយរដ្ឋាភិបាលឬគណៈនៃនាយករដ្ឋមន្ត្រីខណ្ឌស្លាទី3ហៅថាបុរាណស័ក្តិថ្នាក់មន្ត្រីដែរមន្ត្រីថ្នាក់កណ្ដាលស័ក្តិនៃដោយខ្លីអ្នកក្រអ្នកខ្សត់ខ្វះធនធានមិនមានទ្រព្យសម្បត្តិជាភ័ព្វវាសនាទំនប់បំរុងក្នុងកិច្ចការខាងកូនស្រីតើបកុលបរៈដល់យើងខ្ញុំជាគ្រូអាចារ្យកាត់ផ្នែកខណ្ឌស្លាជូនលោកបុត្រីលោកមេបាទៅតាមຂະຫນាតមួយណាមានឧត្តមស័ក្តិនិងបុរាណស័ក្តិសូមទានលោកមានប្រសាសន៍ថាទៅតាមបុរាណស័ក្តិអញ្ចឹងជម្រាបប្រាប់កូនស្រីកូនប្រុសគុណរបស់បិតាអ្នកធ្ងន់ដល់ឧត្តមគុណរបស់លោករាប់បានដល់21ចំណែកមេដាដល់ឧត្តមរាប់គុណបានដល់12បើអ្នកទាំងពីរមានឧត្តមរៀមច្បងរាប់គុណនៃបងបានដល់6សូមជម្រាបប្រាប់ថាមក19តម្លឹង10ស្លឹង4បាតប្រាក់ត្រារូបប្រាសាទសគុតសគុំដើមដៃ ផ្លែឈើ36មុខ6មុខសូមលោកអ្នកបាទទានជ្រាបនៅទេណាអរគុណបកុលភរៈដល់លោកអ្នក យប់ឡើងម្ដាយគេយល់សពកូនណាយកូនឃើញព្រះអិនប្រទានទ្រពកូនណាយនៅចេញអជានពេជ្រអេលំពេលព្រឹកឡើងកូនណាយម្ដាយចាំមិនភ្លេចកូនប្រុសស្រីម្ដាយនិយាយតិចតិចកូនណាយប្រាប់ទៅលោកឪពុកកូនពុកលួចញញឹមកូនណាយប្រាប់ទៅម្ដាយស្ងួនកូនណាយកូនអូនខំថែខ្លួនថ្លៃអើយស្ងួនមានអកូនអើយចូលដល់ខែមួយកូនណាយកូនខែបីអស់ហើយណាឈាមម្ដាយរាវថ្លាកូនណាយប្រែទៅជាទឹកណាមួយបារម្ភកូនណាយខ្លាចកូនអ្នកមានគ្រោះកូនណាកូននៅក្នុងពោះកូនអើយឈ្មោះថាចាញ់កូនអើយ9ណាយខែផ្លាយកូនប្រុសស្រីអើយកូនមាសឪពុកអើយកូនហើយម្ដាយកូនអសែនបារម្ភពាក្យចាស់លោកថាកូនហើយទន្លេធំនៅចំពីមុខកូនប្រុសស្រីអើយ លើកដៃផ្សងកូនអើយខ្លាញ់ឆ្លងពុំបានដល់ត្រើយអ្នកដែលលើយហត់កូនអើយគឺលោកឪពុកកូនប្រុសស្រីអើយរកប្រាក់ដាក់ទុកទំនប់បំរុងម្ដាយកូនអើយលោកមិនតូញត្អែកូនអើយប្រែអត្រហេបត្រហកូនអើយកូនស្រែកសូត្រទៅយាយមកយាយអើយកូនខ្ញុំបានប្រុសឬស្រីអស់អសំណាងកូនប្រុសមាសម្ដាសុភត្រាឆោមឆាកូនស្រីមាសឪពុកចូលកូនទាំងពីរលោកស្ដាប់ណាថាតានៅថ្ងៃកំណើតកូនទាំងពីរនោះតាលោកអ្នកម្ដាយលោកវេទនាយ៉ាងណានៅថ្ងៃកំណើតកូនអ្នកម្ដាយលោកយ៉ាងណាលោកឈឺចាប់ផ្សាទាំងវេទនាក៏ព្រោះតែចង់ឃើញមុខកូនទាំងពីរអ្នកម្ដាយលោកពុះពីរលោកមិនរិញរាទេខំតស៊ូដំណក់ឈាមអ្នកម្ដាយហូរច្រើនអ្នកម្ដាយលោកខំអត់ម្ដាយកូនខំខំមួតបិទនេត្រាសុំត្រឹមតែឃើញមុខកូនទាំងពីរនេះណាផ្លូវពុកម៉ែទាំងសងត្រង់ជាបង្គន់ដែលកូនជួបដែលកូននោមកាលដែលកូននៅបាតជើងក្រហមនៅដែលកូនមិនទាន់ដឹងអីមិនទាន់ដឹងក្តីណែម៉ែវិយា បាត់នឹងភ្នំពីបីតតឹងលើកដាក់អើយអងរឹងដៃម្ដាយទៀងសាពេលណាកូនក្លៀងស្រែកយំរកម៉ែម្ដាយស្ទុំថ្នមបំពេលើកូនបញ្ចុកងើដងអាសូម៉ែទ្រមដេកលើភ្លើងក្តៅមុខម៉ែហាមស្រមៅម៉ែនៅតែថ្នមញើហើយនឹងឈាមកូនអើយបលក្អមកូនជុងអើយកូននោមម្ដាយលៀង មិនស្ងួតណែដៃអណាកូនស្រីអើយមៀងម្ដាយម្ដាយផ្ដាំនេះជាចំណាំចាំណាកូនស្រីកូនត្រូវរក្សាភ្នក់ភ្លើងទាំងបីนุ่งเติมកូនប្រកូនស្រីអស្រីសកូនអើយអតូចស្ដាងអំបអើយកូនផ្កើនម្ដាយកាត់ខាន់ស្លាកាត់តាមបុរាណសង្ឃបំពេញលៀងខេតណាម្ដាយកាត់ណាខាន់ស្លាកូនតាមអក្បួនខ្នាតនៅអ19នៅអដំលឹងកូនមៀងអើយម្ដាយអើយ10ស្លឹង4បាតអោប្រាក់ត្រារូងប្រាសាទកូនមៀងអើយម្ដាយអើយផ្លែឈើអោគ្រប់មើមុខហើកូនមៀងអើយម្ដាយអើយផ្លែឈើអោគ្រប់មុខជ័យយោសួងចម្រើនខាន់ស្លាជូនកូនលោកបេបាពិតជាមានមង្គលសួស្តីមែនអង មែន បើពិតជាមែនបានអ្វី អូណាចេកអើយចេកមាសអោថ្លៃខ្ញុំមកឡើងផ្អែមអត់ត្រជាក់អូណាចេកអើយចេកមាសអោថ្លៃខ្ញុំមកឡើងផ្អែមអត់ត្រជាក់ចេកអើយអូណាចេកអើយចេកប្រាក់អត់ថ្លៃខ្ញុំមកដាក់លើជើងពៀនណាអណាចេកអើយចេកប្រាំងអណាថ្លៃអើយដាក់លើជើងពៀនណាអណាចេកមាសចេកប្រាំងអត់ថ្លៃខ្ញុំមកអ្នកមហាអលោកមាន អូណាចេកមាសចេកប្រាក់អោថ្លៃខ្ញុំមកអ្នកមហាអលោកមានណាដាក់លើអូណាដាក់លើជើងពៀនអត់ថ្លៃខ្ញុំមកសូមទៀនពីសាអូណាដាក់លើជើងពៀន អត់ថ្លៃខ្ញុំមកសូមទៀនពីសាអត់ណាដី មកយ៉ាងណាដែរអ្នកអោណាម៉ែនេះពិសាអូនថ្លៃខ្ញុំមកយ៉ាងណាដែរអ្នកអូនណាចេកអើយចេញទុំអោថ្លៃខ្ញុំមកអូបកើតអូមានប្រាំងអូនណាចេកអើយចេញទុំអោថ្លៃខ្ញុំមកអូបកើតអូមានប្រាក់ដីផ្អែមអូណាទឹកផ្អែមត្រជាក់ លោកមេបានអ្នកបានមកពីណាអោតាទឹកផ្អែមត្រជាក់លោកមេបានអ្នកបានមកពីណាអោណាទឹកអើយអត់ទៅស្រង់អត់ថ្លៃខ្ញុំមកណាលោកអោមេបា អូនណាទាំងអើយដល់ដល់ស្រាំងអោថ្លៃ